Tiếng Anh chân chỉ tỷ group Sahara Amrit bình chân group thọt tỷ hiền mà nẹt trong cõi đại lang dân hát trả tranh pi prate Afghanistan tiếng cần đại dụng khả nạn đại tỷ hiền mà nẹt trong cõi ni trực ban kết quả thá chỉ mê bình chia cả công pol aka tỷ bảy sáu pi đồ bá Sahara Amrit prajam prate Afghanistan đi bài dùng tam ca tranh sai đòi sa podamien USA Today ni Russia ngay ông kia tỷ sam sớm mui khai sai hát năm pi pon mập hay mũi នេះមិត្តរូបនៃការបិទបញ្ចប់វត្តមានទីហានអាមេរិកនៅលើទឹកដីអាហ្វហ្គានីស្ថានត្រូវបានបង្ហាញតាមរយៈរូបថតមួយសញ្ញលឹកនៃទីហានអាមេរិកម្នាក់ចុងក្រោយ គឺលោកឧត្តមសេនីយ៍ផ្កាយ២គ្រីស្តូហ្វឺដូណាហូមេបញ្ជាការនៃកងពលអាកាសទី82នៃកងទ័ពអាមេរិកប្រចាំនៅអាហ្វហ្គានីស្ថាននេះបានតាមការចេញផ្សាយដោយសារព័ត៌មាន USA Today នៃរុស្ស៊ីថ្ងៃអង្គារទី31ខែសីហាឆ្នាំ2021រូបមួយសញ្ញលឹករបស់លោកគ្រីស្តូហ្វឺដូណាហូអាយុ51ឆ្នាំដែលបានចូលបម្រើយុទ្ធអាមេរិកតាំងតពីឆ្នាំ1960ហើយលោកគឺជាមន្ត្រីយុទ្ធអាមេរិកចុងក្រោយដែលបានឈានជើងចេញពី ទីប៉ុម22ហើយលោកគឺជាមន្ត្រីយោធាអាមេរិកចុងក្រោយដែលបានឈានជើងចេញពីទឹកដីអាហ្វហ្គានីស្ថាន លោក Christopher និងមន្ត្រីយោធាឯទៀតជាពិសេសគឺឯកអគ្គរដ្ឋទូតអាមេរិកប្រចាំនៅអាហ្វហ្គានីស្ថាន លោក Ross Wilson បានហោះចាក់ចេញពីអាកាសយានដ្ឋានអន្តរជាតិ Hamid Karzai នៃទីក្រុង Kabul ជាមួយយន្តហោះយោធា C-17 កាលពីវេលាម៉ោង 11:59 នាទីយប់ថ្ងៃទី 30 ខែសីហាឆ្នាំ 2021 ពេលវេលានៅទីក្រុង Kabul កម្មវិធីនេះឧបត្ថម្ភដោយធនាគារ Acelida Acelida Mobile ផ្តល់ភាពងាយស្រួលជូនលោកអ្នកក្នុងការបង់ថ្លៃសម្រាប់នៅរាជធានីភ្នំពេញនិងតាមបញ្ជោ